ើយសម្រាប់ខាងក្រោមមីលធីនេះខ្ញុំណែនាំគាត់ជាប្រភេទមីលធីជាមួយនឹងគ្រីមប៊ូឡេគ្រីមប៊ូឡេហ្នឹងគឺអាចនិយាយបានថាជារសជាតិគ្រីមមួយដែលពិសេសនឹងម៉ាឈី unique ខ្លាំងហើយមានតែនៅម៉ាឈីបងមីលធីហ្នឹងយើងមានច្រើនដែរមានច្រើនប្រភេទមានជាមួយនឹងគ្រីមឈីសមីលធីជាមួយគ្រីមប៊ូឡេហើយនឹងមីលធីជាមួយផាណាកូតាហ្នឹងខ្ញុំលើកយកប្រភេទមីលធី3ប្រភេទអាចដែរពិសេសដែលភ្ញៀវគាត់ចូលចិត្ត5សូកូឡាតេអាចនិយាយបានថា5សូកូឡាតេជាភេសជ្ជៈមួយដែល handmade ពី Machi គឺសម្រាប់រយៈពេលខុកចំអិនគឺធ្វើដោយដៃទាំងអស់ហើយរយៈពេលវារៀងយូរខាងនេះវិញជាប្រភេទ cream cheese cream cheese យើងមានជាប្រភេទជាមួយនឹងតែស្រស់ជាមួយនឹងមួយទៀតគឺតែទឹកដោះគោដែលយើងហៅ black milk tea នេះបងអានេះជាប្រភេទ plum jello អាចនិយាយបានថាវាជាប្រភេទភេសជ្ជៈប្រភេទដបចានៅនឹង Machi ហ្នឹងក៏ពិសេសខ្លាំងដែរសម្រាប់រសជាតិគឺលេខ1រាល់ភេសជ្ជៈដបដែលនៅ Machi ក៏អត់ប្រឡប់ទេបងអាចដាក់សាយោចូលឲ្យដល់ខាងក្រោមហើយយើងបឺតញ៉ាំហើយយើងក៏វាបណ្ដាញ៉ាំបណ្ដាទៅគឺឆ្ងាញ់ខ្លាំងសម្រាប់ fresh fruit ខ្ញុំណែនាំបងអាចបងសាក់ជាមួយនឹង jasmine green tea with fresh fruit យើងទទួលបានរសជាតិ green tea jasmine green tea ហ្នឹងគឺឈ្ងុយតែ jasmine ហើយយើងអាចញ៉ាំផ្លែឈើស្រស់ដែរខាង Machi ផ្ដល់ជូនហ្នឹងគឺជាប្រភេទផ្លែឈើស្រស់ organic ចា topping គឺយើងមានពីរប្រភេទមកជាចំណុចពិសេសគឺខុកថ្មីក្តៅជូនហើយក៏ប្រើរយៈពេលយូរដូចគ្នាបងចាហើយសម្រាប់រសជាតិគឺប្លែកខ្លាំងខាងតែគុជគឺច្រើនមានតែជាប្រភេទគុជទៅថាបងចារបៀបដូចថាភីយូកាតែថាភីយូកាយើងក៏ខុសដែរក៏ខុសពីហាងផ្សេងទៀតដែរបងសម្រាប់សាច់វាគឺអត់សូវស្វិតខ្លាំងទេគឺញ៉ាំទៅឆ្ងាញ់លេខ1ហើយសម្រាប់មីលីថារបរគឺមានតែនៅម៉ាឈីទេមីលីថារបរហ្នឹងជាប្រភេទអាចនិយាយបានថាគុជមួយដែលមានរសជាតិស្រាលលាយចលងហើយអត់សូវផ្អែមខ្លាំងទេបងឆ្ងាញ់ខ្លាំងមែនតើចាំនិយាយថាចូលមកដល់ម៉ាឈីភ្លាមនៅក្នុងហាងផាសុខភាពបុគ្គលិករស់រាយរាក់ទាក់ហើយភេសជ្ជៈឆ្ងាញ់លេខ1រសជាតិគឺនិយាយទៅគឺរសជាតិគឺដឹងតែលេខ1ហើយសេវាកម្មល្អហើយបានការស្រឡាញ់ទីអ្នកលក់ទៀតទីតាំងម៉ាឈីគឺព្រះលេខ733នៅតាមបដោយមហាវិថីកម្ពុជាក្រោមជិះពីសាលាសធមមកមកចិត្តដល់ stop pizza company បងនៅខាងស្ដាប់ដៃឃើញម៉ាឈីហាងប្រសធមហើយមានរូបម៉ាឈីចាសម្រាប់ម៉ោងបើគឺចាប់ពីម៉ោង9ព្រឹកដល់ម៉ោង9យប់